សូមស្វាគមន៍មកកាន់ Cambodia Flash News សេដ្ឋកិច្ចសហគ្រិនខ្មែរមួយរូបបានបង្កើត brand កាហ្វេស្តង់ដារអន្តរជាតិមួយឈ្មោះថា Kara Cafe ដែលផលិតនៅប្រទេសថៃនិងនាំចូលផ្ដាច់មុខមកកម្ពុជាកាហ្វេ Kara ជាប្រភេទកាហ្វេសុខភាពមានលក្ខណៈពិសេសផ្សំឡើងពីផ្លែឈើ22មុខដែលសុទ្ធតែមានផលប្រយោជន៍ចំពោះសុខភាពអាចឆុងជាមួយទឹកក្តៅក៏បានទឹកត្រជាក់ក៏បានហើយអ្នកដែលមានជំងឺទឹកនោមផ្អែមនិងលើឈាមក៏អាចពិសាបានដោយសារវាគ្មានជាតិស្ករគ្មានជាតិប៊ឺនិងគ្មានជាតិគ្រីមលោកយ៉ងសុខារ៉ាអគ្គនាយកក្រុមហ៊ុន Khmera KO Co.Ltd មានប្រសាសន៍ថាដោយសារមានការគាំទ្រច្រើននឹងក្នុងគោលបំណងជួយឲ្យពលរដ្ឋមានសុខភាពល្អក្រុមហ៊ុនរបស់លោកបាននាំយកកាហ្វេសុខភាពផ្ដាច់មុខសម្រាប់ប្រទេសកម្ពុជាដែលផ្សំចេញពីផ្លែឈើ22មុខបូករួមបញ្ចូលគ្នាតែមួយផ្លែឈើទាំងអស់នេះសុទ្ធតែជាផ្លែឈើសំខាន់ៗនិងមានប្រយោជន៍ជាច្រើនជួយដល់សុខភាពដូចជាផ្លែប៉ោមសារីទំពាំងបាជូរទទឹមកន្ទួតព្រៃជាដើមលោកបានឲ្យដឹងទៀតថាកាហ្វេ Kara ជាកាហ្វេមួយប្រភេទគ្មានជាតិស្ករគ្មានជាតិប៊ឺនិងគ្មានជាតិគ្រីមកាហ្វេនេះញ៉ាំច្រើនប៉ុណ្ណាក៏មិនប៉ះពាល់សុខភាពនិងឡើងគីឡូដែរផ្ទុយទៅវិញវានឹងជួយសុខភាពលោកអ្នកដោយជួយកាត់បន្ថយខ្លាញ់អរំក្បាប់ពោះខ្លាញ់បេះដូងខ្លាញ់អរំថ្លើមជំនួយដល់ភ្នែកទឹកនោមផ្អែមនិងលើឈាមក៏អាចពិសាបានដែរ Kara Cafe ជាកាហ្វេផលិតដោយប្រើបច្ចេកវិទ្យាចុងក្រោយឆុងត្រឹកត្រជាក់ក៏បានទឹកក្តៅក៏បានកាហ្វេ Kara ក្នុងមួយប្រអប់មាន10កញ្ចប់អាចយកតាមខ្លួនងាយស្រួលអាចពិសាពេលណាក៏បាននិងគ្រប់ទីកន្លែងជាពិសេសពិសាឲ្យមិនវិលមុខមិនញ័រទ្រូងមិនចង់ក្អួតចង្អោនិងកេងលក់ធម្មតាលោកយ៉ងសុខារ៉ាអគ្គនាយកក្រុមហ៊ុន Khmera KO Co.Ltd បានមានប្រសាសន៍ថាការបង្កើត brand Kara Cafe នេះលោកចង់បង្ហាញថាកូនខ្មែរក៏មានសមត្ថភាពបង្កើត brand លំដាប់អន្តរជាតិដោយខ្លួនឯងនិងចង់បង្ហាញស្នាដៃផលិតផលខ្មែរការនាំចូលកាហ្វេនេះចង់ឲ្យប្រជាពលរដ្ឋមានសុខភាពល្អនិងបានប្រើប្រាស់ផលិតផលគុណភាពល្អលំដាប់អន្តរជាតិលោកកញ្ញាក្រុមហ៊ុនបានបន្ថែមថា Kara Cafe បានសហការជាមួយក្រុមហ៊ុនលំដាប់អន្តរជាតិនៃប្រទេសថៃឈ្មោះថា AK ដែលជាក្រុមហ៊ុនលំដាប់ថ្នាក់លេខ2ខាងផលិតភេសជ្ជៈនាំចេញទៅក្នុងតំបន់អាស៊ីនិងក្នុងប្រទេសថៃ Cafe Kara មានការទទួលស្គាល់និងចុះបញ្ជីត្រឹមត្រូវពីក្រសួងសុខាភិបាលព្រះរាជាណាចក្រកម្ពុជា Kara Cafe ផលិតនៅប្រទេសថៃដោយសម្រិតសម្រាំងទាំងគុណភាពរសជាតិនិងក្លិនរដ្ឋាភិបាលបានបន្តអនុវត្តវិធានការរយៈពេល3ខែបន្ថែមទៀតសម្រាប់បន្តគ្រប់គ្រងផលប៉ះពាល់និងគ្រប់គ្រងការងើបឡើងវិញនៃវិស័យទេសចរណ៍នៅក្នុងព្រះរាជាណាចក្រកម្ពុជាយោងតាមសេចក្តីជូនដំណឹងរបស់រដ្ឋាភិបាលចុះថ្ងៃទី25ខែតុលាឆ្នាំ2022រដ្ឋាភិបាលដាក់ចេញនូវវិធានការបន្ថែមជូនវិស័យទេសចរណ៍ដូចខាងក្រោម1. បន្តលើកលែងការបង់ពន្ធប្រចាំខែគ្រប់ប្រភេទលើកលែងតែអាករលើតម្លៃបន្ថែមចំពោះសណ្ឋាគារផ្ទះសំណាក់និងក្រុមហ៊ុនភ្នាក់ងារទេសចរដែលបានចុះបញ្ជីជាមួយអគ្គយុគឋានពន្ធដារនិងមានសមត្ថភាពអាជីវកម្មនៅរាជធានីភ្នំពេញខេត្តសៀមរាបនិងខេត្តព្រះសីហនុសម្រាប់រយៈពេល3ខែបន្ថែមទៀតគឺចាប់ពីខែតុលាដល់ខែធ្នូឆ្នាំ2022អាជីវកម្មទាំងនេះនៅតែមានកាតព្វកិច្ចដាក់លិខិតប្រកាសពន្ធអាករនិងប្រើប្រាស់ប្រព័ន្ធអនឡាញសម្រាប់ការគ្រប់គ្រងអាករលើតម្លៃបន្ថែមជារៀងរាល់ខែក្នុងអំឡុងពេលនេះ2លើកលែងពន្ធលើប្រាក់ចំណូលសម្រាប់ឆ្នាំ2022ចំពោះសណ្ឋាគារផ្ទះសំណាក់ភោជនីយដ្ឋាននិងក្រុមហ៊ុនភ្នាក់ងារទេសចរដែលបានចុះបញ្ជីជាមួយអគ្គយុគឋានពន្ធដារនិងមានសកម្មភាពអាជីវកម្មនៅរាជធានីភ្នំពេញខេត្តសៀមរាបនិងខេត្តព្រះសីហនុអាជីវកម្មទាំងនេះនៅតែមានកាតព្វកិច្ចដាក់លិខិតប្រកាសពន្ធលើប្រាក់ចំណូលប្រចាំឆ្នាំ2022យ៉ាងយឺតបំផុតឲ្យបានមុនដំណាច់ខែមីនាឆ្នាំ2023
3បន្តជំរុញអាជីវកម្មក្នុងវិស័យទេសចរអរៀបចំកម្មវិធីអភិវឌ្ឍជំនាញដល់បុគ្គលិករបស់ខ្លួនដោយខ្លួនឯងនិងមានលទ្ធភាពស្នើសុំការគ្រប់គ្រងហិរញ្ញប្បទានពីសំណាក់គម្រោងមូលនិធិអភិវឌ្ឍជំនាញតាមការចាំបាច់ដើម្បីទទួលបានប្រាក់ចំណេញក្នុងការងារដាំដុះដំណាំស្រូវកសិករត្រូវងាកមកអនុវត្តជាមួយកត្តាធំធំចំនួន3រួមមានទី1កាត់បន្ថយថ្លៃដើម2ស្រូវមានគុណភាពល្អនិង3ស្រូវមានតម្លៃខ្ពស់ក្នុងទីផ្សារនេះបើតាមការអះអាងរបស់ឯកឧត្តមបណ្ឌិតងិនឆៃប្រតិភូអរិរដ្ឋភិបាលទទួលបន្ទុកអគ្គនាយកនៃអគ្គនាយកដ្ឋានក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្នុងពេលបានជួបសំណេះសំណាលជាមួយប្រជាកសិករនៅភូមិចកកាប់ជើងឃុំអន្លង់រុនស្រុកថ្មកោខេត្តបាត់ដំបងកាលពីពាក់កណ្ដាលសប្តាហ៍នេះអាយកដំបណ្ឌិតងិនឆៃបន្តបញ្ជាក់ថាដើម្បីកាត់បន្ថយថ្លៃដើមបងប្អូនប្រជាកសិករគប្បីចេះជ្រើសរើសពូជសុទ្ធល្អដាំដុះរយៈពេលខ្លីនោះកសិករនឹងចំណាយពេលវេលាចំណេញទឹកស្រោចស្រពកម្រៃប្រើថ្នាំកម្ចាត់សត្វល្អិតចំណេញទាំងការប្រើប្រាស់ដីច្រើនរួមទាំងមានកិច្ចសហការជិតស្និទ្ធរវាងមន្ត្រីនៃមន្ទីរកសិកម្មនិងកសិករឬមានកិច្ចសន្យាច្បាស់លាស់រវាងសហគមន៍កសិករជាមួយឈ្មួញអ្នកផលិតពូជជាដាំដែលតាមការសិក្សាការប្រើប្រាស់ពូជសុទ្ធបានផ្ដល់ទិន្នផលកើនឡើងខ្ពស់ពី15ទៅ20%លោកបានបន្ថែមថាបរិមាណគ្រាប់ពូជដែលត្រូវដាំដុះត្រូវជាពូជសុទ្ធដែលមានចំណុះខ្ពស់ពូជមានអាយុកាលខ្លីបរិមាណពូជក្នុងការព្រោះសំស្របមិនប្រើច្រើនពេកតាមបច្ចេកទេសកសិកម្មដើម្បីឲ្យស្រូវមានផលល្អអាស្រ័យលើកត្តា3ដូចជាចំនួនដើមផ្ដល់ផលច្រើនចំនួនគួរស្រូវច្រើនក្នុងមួយដើមមួយដើមនិងគ្រាប់ស្រូវមានទម្ងន់ធ្ងន់ដូចនេះមានន័យថាការប្រើគ្រាប់ពូជច្រើនលើសលប់មិនប្រកាសថាបានផលនិងចំណេញច្រើននោះឡើយដូចគ្នាដែរចំណាយអាចីក៏ត្រូវកាត់បន្ថយអំឡុងពេលស្រូវចិត្តប្រមូលផលមិនត្រូវប្រើច្រើនពេកនោះទេព្រោះស្រូវស្រូបជីមិនអស់សល់ចោលនៅក្នុងដីមន្ត្រីជំនាញដដាលបានបញ្ជាក់ទៀតថាការកាត់បន្ថយមួយផ្នែកទៀតលើការបាញ់ថ្នាំកម្ចាត់ស្មៅកម្ចាត់សត្វល្អិតជាដើមក៏ជាចំណុចដែលកសិករត្រូវចំណាយលុយច្រើនពិសេសត្រូវមានជំងឺក្រាស៊ីដើមត្រូវទៅពិគ្រោះជាមួយមន្ត្រីជំនាញដើម្បីពិនិត្យប្រភេទជំងឺឲ្យបានច្បាស់លាស់រួចប្រើថ្នាំបាញ់ទប់ស្កាត់ឲ្យចំកោដៅតែគួរប្រយ័ត្នចំពោះអ្នកលក់ឯកជនដែលចេះតែសន្និដ្ឋានមិនមានមូលដ្ឋានត្រឹមត្រូវនាំឲ្យកសិករអនុវត្តតាមទិញថ្នាំច្រើនមកប្រើប្រាស់មិនកាត់បន្ថយថ្លៃដើមកម្ពុជាទទួលបានភ្ញៀវទេសចរក្នុងសប្តាហ៍ទី3ចាប់ពីថ្ងៃទី17ដល់ថ្ងៃទី23ខែតុលាឆ្នាំ2022មានចំនួន 532,455 នាក់ក្នុងនោះភ្ញៀវជាតិ 505,117 នាក់និងភ្ញៀវបរទេសផ្ទៃក្នុងចំនួន 27,338 នាក់កោដៅទេសចរសំខាន់សំខាន់រួមមានខេត្តពោធិ៍សាត់ 137,737 នាក់ខេត្តព្រះសីហនុចំនួន 129,147 នាក់ខេត្តក្រចេះចំនួន 122,539 នាក់ខេត្តសៀមរាប 27,283 នាក់រាជធានីភ្នំពេញចំនួន 2,898 នាក់ខេត្តកំពត 19,694 នាក់ចំនួនភ្ញៀវទៅក្នុងបន្តមានចំនួនច្រើនក្នុងសប្តាហ៍កន្លងមកដោយសាររដ្ឋបាលខេត្តពោធិ៍សាត់បានរៀបចំពិធីប្រណាំងទូករយៈពេល3ថ្ងៃចាប់ពីថ្ងៃទី16ដល់ថ្ងៃទី18ខែតុលាឆ្នាំ2022និងរដ្ឋបាលខេត្តក្រចេះបានរៀបចំពិធីប្រណាំងទូករយៈពេល3ថ្ងៃផងដែរចាប់ពីថ្ងៃទី21ដល់ទី23ខែតុលាឆ្នាំ2022ដែលបានទាក់ទាញទេសចរនិងប្រជាពលរដ្ឋយ៉ាងច្រើនកុះករត
ន្ទឹមនឹងនេះនេះជាសប្តាហ៍ទី3ជាប់គ្នាដែលខេត្តប្រសិទ្ធនុបន្តទទួលបានភ្ញៀវទេសចរមកកំសាន្តជាច្រើនបន្ទាប់ពីមានការដាក់ឲ្យដំណើរការសាឡបងផ្លូវល្បឿនលឿនភ្នំពេញប្រសិទ្ធនុរយៈពេល1ខែចាប់ពីថ្ងៃទី1ដល់ថ្ងៃទី31ខែតុលាឆ្នាំ2022បណ្ដាខេត្តផ្សេងៗទៀតដែលនៅជាប់បណ្ដោយដងទន្លេបាននឹងកំពុងត្រៀមរៀបចំព្រឹត្តិការណ៍ប្រណាំងទូកនៅតាមពេលវេលាសមស្របនិងស្ថានភាពជាក់ស្ដែងក្នុងមូលដ្ឋានរបស់ខ្លួនដោយឡែកកិច្ចប្រំពៃអនុស្សរណៈយោគយល់គ្នាស្ដីពីកិច្ចសហប្រតិបត្តិការធម្មពលរវាងក្រសួងរាយនិងធម្មពលនៃព្រះរាជាណាចក្រកម្ពុជានិងក្រសួងពាណិជ្ជកម្មនិងឧស្សាហកម្មនៃសាធារណរដ្ឋសិង្ហបុរីបានចុះហត្ថលេខាកាលពីថ្ងៃទី25ខែតុលាអនុស្សរណៈយោគយល់គ្នានេះគឺជាជំហានបន្តដ៏សំខាន់ដើម្បីភាពរីកចម្រើននៃការអភិវឌ្ឍវិស័យធម្មពលទាំងក្នុងតំបន់និងប្រទេសទាំងពីរបន្ថែមទៀតជាពិសេសគឺចូលរួមចំណែកកែលម្អរចនាសម្ព័ន្ធអន្តរការធម្មពលនិងការបង្កើនឱកាសពាណិជ្ជកម្មភ្ជាប់ធម្មពលក្នុងតំបន់របស់យើងតាមរយៈកិច្ចសហប្រតិបត្តិការនេះយើងនឹងបោះជំហានឆ្ពោះទៅរកចក្ខុវិស័យនៃការតភ្ជាប់ធម្មពលអាស៊ានដើម្បីលើកកម្ពស់សន្តិសុខធម្មពលនិងចិរភាពនៅក្នុងតំបន់ប្រទេសទាំងពីរនឹងត្រូវអនុវត្តគម្រោងរួមគ្នាជាច្រើនរួមមានការសិក្សាស្រាវជ្រាវរួមគ្នាអំពីសក្តានុពលបច្ចេកវិទ្យាធម្មពលកាបូនទាបខ្សែចង្វាក់ផលិតកម្មធម្មពលការផ្លាស់ប្តូរព័ត៌មានគោលនយោបាយនិងបទបញ្ញត្តិពាក់ព័ន្ធការកសាងសមត្ថភាពធនធានមនុស្សការរៀបចំរបាយការណ៍វិតម្លៃវិញ្ញាបនបត្រនិងធម្មពលកានឡើងវិញក្នុងកោដៅធ្វើយ៉ាងណាបង្កើតឱកាសអភិវឌ្ឍនិងវិនិយោគលើគម្រោងធម្មពលកកើតឡើងវិញនិងពាណិជ្ជកម្មតភ្ជាប់បណ្ដាញអគ្គិសនីតាមរយៈប្រព័ន្ធបំពង់ខ្សែកាបរត់ក្រំបាត់សមុទ្រពីកម្ពុជាទៅសិង្ហបុរីនាពេលអនាគតអរគុណសម្រាប់ការតាមដាន Cambodia Flash News សេដ្ឋកិច្ចសាន់នីឡូជីស្ទីកផ្ដល់ជូនសេវាកម្មនាំចេញនាំចូលនិងដឹកទំនិញគ្រប់ប្រភេទUSOV ផ្ដល់ប្រឹក្សាយោបល់អាជីវកម្មផ្នែកពន្ធដារគណនេយ្យនិងហិរញ្ញវត្ថុ